Radio Free Asia. ខ្ញុំនឹកឃើញអ្នកគាត់ព្រោះខ្ញុំខ្មែរដែរມັນគួរដល់ឋានៈនឹងទេខ្ញុំដឹងថាបញ្ហាស្ត្រីគាត់ក៏ត្រូវរស់ស៊ីចាំបងប្អូនកូនចៅតាមប្រទេសគាត់យកបញ្ហារបៀបនឹងគឺខ្ញុំឈឺចាប់អញ្ចឹងខ្ញុំនឹកឃើញសង្វែកខ្ញុំក៏ហូតទឹកភ្នែកទៅ ពេលនេះយើងឃើញថាអាជ្ញាធរនឹងសមត្ថកិច្ចបានប្រើហិង្សាខុសទៅនឹងច្បាប់ខុសនឹងទួលនីតិរបស់គាត់មកលើស្ត្រីភិជាច្រើនដែលរងគ្រោះសារការប្តឹងចេញនឹងសឹងតែគ្រប់ទីកន្លែងដោយគ្មានការយកចិត្តទុកដាក់ពីក្រសួងកិច្ចការនារីចានេះជារឿងមួយដែលធ្វើឲ្យពួកខ្ញុំមានការឈឺចាប់ជាទីបំផុតចាកម្លាំងសមត្ថកិច្ចឬអាជ្ញាធរទាំងអស់មានមកបម្រើពួកខ្ញុំការពារពួកខ្ញុំទេវាតែកម្លាំងមកប្រក្រាបពួកខ្ញុំសុំបែកថ្ងៃថ
ជាប្រវត្តិរងគ្រោះដែលប្រជុំនឹងការបណ្ដឹងចេញគាត់បាននិយាយពីបញ្ហាប្រគាត់ហើយគាត់បានដូចថាលើកឡើងនៅចំងល់មួយចំនួនដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិស្ត្រីឲ្យខាងអង្គការយើងបានឆ្លើយហើយនឹងបំភ្លឺជូនគាត់ហើយបន្ទាប់ពីនឹងមកគឺយើងប្រតិសបាយសប្បាយដើម្បីលើកទឹកចិត្តដល់ពួកគាត់ទោះបីជាយើងរងទុក្ខខ្លោចសារយើងឈឺផ្សាក្នុងឆ្នាំនេះយើងទទួលបានកដោទឹកភ្នែកក្នុងឆ្នាំមុនៗក៏យើងទទួលបានកដោទឹ
ក្រុមស្ត្រីរបស់យើងទាំងអស់គ្នាដែលរងគ្រោះឲ្យមានការសុបាយដើម្បីជាក្តីសង្ឃឹមទៅថ្ងៃអនាគតឲ្យគាត់ទៀមទានឫយុត្តិធម៌របស់គាត់ត្រឡប់មកវិញទៀតចា៎